ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចក្ខុណៈនេះផងដែរនិងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាញញឹមស្រស់ណាស់យុវតីពីររូបមានទាំងរូបសម្រស់ស្រស់ស្អាតកាត់នៅក្នុងគ្រួសារក្រលំបាកដូចគ្នាតែក្តីស្រមៃមួយស្រដៀងគ្នាខ្លាំងណាស់ចាសចាសសម្រស់របស់យុវតីពីរនាក់បានធ្វើឲ្យមហាជនជាច្រើន ទូកាចាប់អារម្មណ៍ជាខ្លាំងព្រោះតែភាពស្រស់ស្អាតនិងស្នាមញញឹមសែនស្រស់របស់នាងបានទាក់ទាញចិត្តឲ្យមហាជនពិសេសអ្នកលេងបណ្ដាញសង្គមវេស្បុកចង់គយគុណពីរូបសម្រស់ដ៏ស្រស់ផុសផង់របស់នាងទីមួយប្អូនស្រីយ៉ាងស្រីនេះដែលជាកូនស្រីអ្នកខេត្តមណ្ឌលគិរីមានអាយុ11ឆ្នាំរៀនថ្នាក់ទី5 នៅភូមិដាក់ដាមខេត្តមណ្ឌលគិរីជាកូនស្រីច្បងនៅក្នុងគ្រួសារនិងមានតួនាទីលោកជ័យឆាបបន្តិចបន្តួចដើម្បីដោះស្រាយក៏ដូចជាជួយសម្រាលទុក្ខលំបាករបស់ឪពុកម្ដាយស្រីនេះត្រូវបានមហាជនជាច្រើនមានការកោតសរសើរលើរូបសម្រស់ដ៏ស្រស់ស្អាតរបស់នាងទោះបីជាកើតមកក្នុងត្រកូលក្រខ្សត់ក៏ពិតមែន តែក្មេងស្រីរូបនេះពិតជាមានរូបសម្រស់ស្អាតខ្លាំងរហូតដល់មហាជនគ្រប់មជ្ឈដ្ឋានស្ងើចសរសើរលើរូបសម្រស់នាងយ៉ាងខ្លាំងឪពុកស្រីនេះគាត់ជាអ្នកធ្វើការសំណង់បានមួយថ្ងៃចាយមួយថ្ងៃចំណែកម្ដាយជាអ្នកលក់ដូរបន្តិចបន្តួចហើយថ្ងៃខ្លះស្ទើរគ្មានប្រាក់ទិញម្ហូបផងស្រីនេះមានក្តីស្រមៃធំធំពីរ ទី1គឺចង់ធ្វើជាគ្រូបង្រៀនផ្ដាល់ចំណេះដល់ក្មេងជំនាន់ក្រោយដោយខិតខំសិក្សានិងមានចំណេះដឹងយកទៅបម្រើការនៅក្នុងជីវិតទី2ក្តីស្រមៃចង់ក្លាយជាតារាចម្រៀងមួយរូបដែលមានឈ្មោះល្បីមួយរូបបច្ចុប្បន្ននេះក្មេងស្រីរូបនេះក៏ត្រូវបានលោកឧកញ៉ាចិត្តធម៌ស្រីចន្ទថនដែលជាឧកញ៉ាមួយរូបមានចិត្ត សន្តោសប្រណីដល់ជនទីតាល់ក៏បានសម្រេចចិត្តទទួលយករូបនាងធ្វើជាកូនស្រីធម៌ផងដែរទី2ប្អូនស្រីនេះដែលត្រូវជាបងស្រីរបស់ប្អូនប្រុសបច្ឆិរាដែលជាកងកញ្ចាស់ប្រកួតប្រណាំងកាលពីពេលថ្មីៗនេះប្អូនស្រីនេះគឺជាក្មេងស្រីម្នាក់ដែលកើតមកនៅក្នុងត្រកូលក្រីក្រមិនមានទ្រព្យសម្បត្តិ ហើយថែមទាំងម្ដាយរបស់ប្អូនស្រីមានជំងឺប្រចាំកាយថែមទៀតស្រីនេះត្រូវបានមហាជនជាច្រើនមានការស្ងើចសរសើរលើរូបសម្រស់ដ៏ស្រស់ស្អាតរបស់ប្អូនស្រីកាន់តែមើលគឺកាន់តែស្រស់ស្អាតសូម្បីតែលោកស្រីត្រីដាណាដែលបានទៅដល់ផ្ទះនិងបានជួយសង់ផ្ទះថ្មីជូនក្រុមគ្រួសាររបស់ប្អូនប្រុសធីរ៉ាណូ ក៏កោតសរសើរពីរូបសម្រស់របស់ប្អូនស្រីផងដែរឪពុករបស់ស្រីនេះវិញធ្វើការសំណងចំណែកម្ដាយមានជំងឺប្រចាំកាយថែមទៀតស្រីនេះក៏មានក្តីស្រមៃប្រហាក់ប្រហែលទៅនឹងប្អូនស្រីនេះផងដែរក្តីស្រមៃរបស់ប្អូនស្រីទី1ចង់ធ្វើជាឧទ័យនិងទី2ចង់ធ្វើជាតារាម៉ូដែលដល់ល្បីមួយរូបចា៎ ចាស់ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាស់គឺមានតែប៉ុណ្ណឹងចាស់ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាស់ដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចាស់ហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាស់សូមអរគុណសូមជម្រាបលា